Svakum look looks rain and yinkanya, Volmakani T Porami and my page channel YouTube or Facebook page at Minstanga. Lok Chumteav Chu Bun Eng Pratian Krom Kanye Gender Krosumahati Bonghang Castle Sly that look at the cast rock simpang. How police ray mock to work at Sanaya, With the owners, Haka, កាលពីពេលថ្មីថ្មីនេះមានការផ្ញើផ្អើលមួយក្រោយពេលដែលសមត្ថកិច្ចនារីមួយរូបបានបង្ហោះរូបថតបំបែកដោះកូនពេលកំពុងបំពេញការងារក្នុងផែនចរាចររហូតមានការសៀចចែករំលែកតតគ្នាពេញបណ្ដាញសង្គមស្រាប់តែភ្លាមៗនោះរូបគាត់ត្រូវបានថ្នាក់លើប្រមានបានចេញមុខសុំទោសមហាជនជាសាធារណៈស្រាប់តែនៅថ្ងៃទី 9 ខែមីនាឆ្នាំ 2021លោកស្រីអនុសណៃតូស៊ីថងសុខារូបនេះត្រូវបានអធិការស្រុកសៀមប៉ាងឲ្យធ្វើកិច្ចសន្យាមួយទៀតដោយអះអាងថាបំបីកូនបែបនេះជារឿងមិនសមរម្យធ្វើឲ្យប៉ះពាល់ដល់កិត្តិយសអង្គភាពនគរបាលនិងប៉ះពាល់ដល់កិត្តិយសរបស់ស្ត្រីខ្មែរជុំវិញករណីនេះផងដែរលោកជំទាវជូប៊ុនអេងជារដ្ឋលេខាធិការក្រសួងមហាផ្ទៃជាប្រធានក្រុមការងារ បាទអាជីពប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងដែលលោកអធិការស្រុកសៀមប៉ាងប្រើអេរិយាបទបែបនេះនិងមិនបានអ្វីញែកឲ្យច្បាស់ពីកំហុសនិងពីគុណសម្បត្តិលោកជំទាវក៏បានសំណូមពរឲ្យលោកអធិការគូតែសម្ដែងនឹងការកោតសរសើរលើកទឹកចិត្តនិងរិះរកមធ្យោបាយឲ្យមន្ត្រីស្ត្រីបែបនេះ ទទួលបាននៃការយកចិត្តទុកដាក់និងឲ្យគាត់មានឱកាសគ្រប់គ្រាន់ថែទាំកូនដូចម្ដាយឪពុកថែទាំលោកណាកាលពីលោកនៅទីរក់និងភរិយាលោកថែទាំកូនលោកដូចគ្នាអផងដែរសូមអានលិខិតដូចខាងក្រោមណាប្រិយមិត្តបានលិខិតវែងណាអញ្ចឹងបានត្រឹមតែសម្រាយជូនខ្លះៗទេបានលិខិតគឺវែងមែនតើហ្នឹងហើយវែងមែនតើ អញ្ចឹងតាកតងតនឹងបាទរឿងរ៉ាវនេះដូចអេដមីនស្នងដាលើកឡើងអញ្ចឹងវាជារឿងរ៉ាវដ៏រសើបបាទរឿងរ៉ាវដ៏រសើបឥឡូវនេះលោកជំទាវបាទមានប្រសាសន៍ណាលោកជំទាវជូប៊ុនអេងបាទមានប្រសាសន៍មិនពេញចិត្តសម្រាប់បាទគេហៅថាកັບកិរិយារបស់ណាលោកអធិការស្រុកសៀមប៉ាងបែរជាឲ្យបាទ លោកស្រីអនុសណៃតូស៊ីថងសុខាទៅធ្វើកិច្ចសន្យាទៅវិញអញ្ចឹងឥឡូវនេះយើងក៏សូមបញ្ចប់បាទតាកតងទៅនឹងលោកជំទាវជូប៊ុនអេងឥឡូវយើងងាកទៅមើលពីជំទាវអុកញ៉ាវិញម្ដងបាទជំទាវអុកញ៉ាណឹមវណ្ណៈកូនស្រីបង្កើតលោកជំទាវហ៊ុនស៊ីណាតបានចេញមុខបាទឧបត្ថម្ភ 1000 ដុល្លារសហរដ្ឋអាមេរិកនិងរទេះបាទរទេះ កូនង៉ែតមួយគ្រឿងជួននគរបាលនារីដែលបំបើកូនពេលកំពុងបំពេញការងារដោយទើបត្រូវអធិការស្រុកសៀមប៉ាមបាទហៅមកធ្វើកិច្ចសន្យាកាលពីពេលថ្មីថ្មីនេះមានការភ្ញាក់ផ្អើលមួយក្រោយពេលដែលសមត្ថកិច្ចនារីមួយរូបបានបង្ហោះរូបថតបំបើកដោះកូនពេលកំពុងបំពេញការងារក្នុងផែនចរាចររហូតមានការសៀបទុះកក្រើកបណ្ដាញសង្គមតតគ្នាតែម្ដង
ពលីឈ្មោះថាស៊ីថងសុខាអនុសណៃតូស៊ីថងសុខាអត្តលេខ 61 នឹងសូមឧបត្ថម្ភថាវិការចំនួន1000ដុល្លារនិងរទេះកូនក្មេងមួយគ្រឿងជូនប្អូនស្រីដើម្បីចិញ្ចឹមកូននិងដោះស្រាយជីវភាពបន្ថែមលើមុខងារបច្ចុប្បន្នខ្ញុំបាទអឹមជីវ៉ាតំណាងឲ្យបាទលោកជំទាវនឹមវណ្ណៈសូមបញ្ជាក់ជូនប្អូននិងបណ្ដាសាព័ត៌មាននិងបាទបងសមត្ថកិច្ចថាការជួយបរិច្ចាគថាវិការចំនួន 1000 ដុល្លារនិងរទេះមួយគ្រឿងនេះមិនមែនជាការលូកដៃជ្រៀតជ្រែក ចូលដែនសមត្ថកិច្ចក្នុងនៃបន្ទោសបាទអបងអក្នុងរូបភាពណាមួយឡើយគឺការជួយនេះលោកជំទាវនឹមវណ្ណៈនិងក្រុមគ្រួសារលោកជួយដោយមើលឃើញថាមួយប្អូនស្រីពលីគឺជាស្ត្រីដ៏គំរូមួយរូបដែលលះបង់ភាពអៀនខ្មាសនៅទីសាធារណៈដើម្បីកូន២ប្អូនស្រីពលីទោះបីមានកូនខ្លួនតែមិនអាចបាទដកគ្នារួច តែប្អូនស្រីសុកចិត្តបំពេញកាតព្វកិច្ចក្នុងនាមជាមន្ត្រីរាជការមួយរូបដើម្បីបម្រើដល់ផលប្រយោជន៍ប្រជាពលរដ្ឋ៣ប្អូនគឺជាមេដាដែលសុកចិត្តនឿយហត់មិនថានៅកន្លែងណាឬបំពេញបាកាតព្វកិច្ចនឿយហត់យ៉ាងណាក៏ប្អូននៅខិតខំដើម្បីគ្រួសារនិងកូនរបស់ប្អូនប្រៀបបីដូចជាបាត់ចម្រៀងដែលមានចំណងជើងថាទឹកដោះជាឈាមលាក់បួន លោកជំទាវអនុស្សរឡាញ់ប្អូនក្នុងនាមយើងជាខ្មែរដូចគ្នាខ្មែរស្រឡាញ់ខ្មែរយើងមានថ្ងៃនេះក៏ដោយសារតែមានបាទសុខសន្តិភាពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអ្វីដែលខ្ញុំបានជម្រាបជូនខាងលើសូមបងប្អូនមិត្តអ្នកលេងនៅបណ្ដាញសង្គម Facebook សូមមេត្តាជួយแชร์ឲ្យគាត់បានដឹងផងឬសូមខលមកលេខខ្ញុំបាទអឹមជីវ៉ាផ្ទាល់លេខទូរស័ព្ទ 0153 5858 13សូមអរគុណតំណាងឲ្យលោកជំទាវអុកញ៉ាបាទនឹមវណ្ណៈដល់ក្តីគោរពពីខ្ញុំបាទអឹមជីវ៉ាបាទឥឡូវនេះមានលោកជំទាវមកចេញមុខដល់ទៅពីររូបបាទក្នុងពេលតែមួយលោកជំទាវជូប៊ុនអេង ប្រធានក្រុមការងារយេនដឺនៃក្រសួងមហាផ្ទៃបានបង្ហាញបាការសោកស្ដាយដែលលោកអធិការស្រុកសៀមប៉ាងហៅប៉ូលីសស្រីមកធ្វើកិច្ចសន្យារឿងបំបើកដោះកូនពេលកំពុងណែបំពេញការងារនិងលោកបាទជំទាវអុកញ៉ានឹមវណ្ណៈដែលជាកូនស្រីបង្កើតរបស់លោកជំទាវហ៊ុនស៊ីណាតបានចេញមុខដូចគ្នា ឧបត្ថម្ភថាវិការ1000 ដុល្លារនិងរទេះបាទកូនង៉ែត1គ្រឿងជូននគរបាលនារីដែលបំបើកកូនពេលកំពុងបំពេញការងារដោយបាទទើបត្រូវអ្នកអធិការស្រុកសៀមប៉ាងហៅមកធ្វើកិច្ចសន្យាបាទសូមថ្លែងអំណរអគុណដល់លោកជំទាវទាំងពីររូបជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ